ជាឡាន Bentley One Up 4 អញ្ចឹងសម្រាប់ឡានមួយគ្រឿងនេះគឺជាគ្រឿងទី1ដែលផលិតមុនគេក្នុងចំណោម4គ្រឿងហើយសម្រាប់ឡាន Bentley នេះដែរគឺយើងកំពុងតែរៀបចំដឹកជូនភ្ញៀវហើយព្រោះឡាននេះមានម្ចាស់ហើយបាច់មើលអីសូម្បីមើលតែពណ៌ក៏ដឹងថា Edison ដែរតើតែពួក Edison បានវាបានពណ៌ហ្នឹងគឺសនេះគឺសស្អាតមែនតើបងគឺមានសលេខផ្លេកអញ្ចឹងណាកាមេរ៉ាមើលចាប់មើលឃើញឃើញផ្លេកពណ៌អញ្ចឹងហើយពណ៌ក៏មិនមែនសសុទ្ធដែរវាពណ៌ស្អាតមែនតើបែបលក្ខណៈដូចវាចូលគុជខ្យងនេះស្អាតខ្លាំងណាស់ហើយសូម្បីតែការ design នៅក្នុងទ្វារនេះដែរផ្លេកហ្មងប៉ុន្តែគ្រាន់តែសារថាកាមេរ៉ាខ្ញុំដឹងថាចាប់អត់បានទេតោះតែយើងចាំងថ្ងៃគឺឃើញផ្លេកស្អាតមែនតើនិយាយទៅ Edison ខ្លាំងមិនថាខាងក្រៅជាមួយនឹងខាងក្នុងនេះទេគឺស្អាតមែនតើហើយវាមានលេខជាមួយនឹងអាកាឡានេះទៀតនេះបើសិនជាឡានធម្មតាគឺអត់មានកាឡាហ្នឹងទេប៉ុន្តែអានេះគឺ Edison របស់គេមានតែ4គ្រឿងហើយនេះគឺជាគ្រឿងទី1ដែលភ្ញៀវទៅតែទទួលយកក្នុងថ្ងៃនេះតែម្ដងឡាននេះគឺស្អាតមែនតើចាសួស្តីបងហ្នឹងហើយនេះគឺជាប្រភេទឡាន Rolls-Royce Phantom ដែលមានតម្លៃត្រឹមតែ 100000 ស្ដើងទេចាហើយខ្ញុំដឹងថាបងគិតថាឡាន Rolls-Royce មិនមានតម្លៃត្រឹមប៉ុណ្ណឹងប៉ុន្តែបងនេះនៅឃ្លាំងឡានហេងហុយពិតជាមានមែនបងគឺ Rolls-Royce Phantom ដែលមានតួវែងហើយសម្រាប់ខាងក្នុងនេះដែរក៏មានសភាពនៅស្អាតថ្មីដែរចានេះខាងក្រោយគឺមានភាពធំទូលាយមែនតើបងសម្រាប់បងដែលមានតម្រូវការជាមួយនឹងឡាន Mercedes Benz S508 ឆ្នាំ2025ឥឡូវក្នុងស្តុកគឺមានហើយ